មហាស្រពភិបជនជាតិលើកទី6ត្រូវបានបើកសម្ពោធយ៉ាងអធិកធមនៅសាលមហាស្រពចតុមុខកាលពីល្ងាចថ្ងៃទី25ខែវិច្ឆិកានៅក្នុងឆ្នាំ2019ដោយមានវត្តមានផលិតករនិងសិល្បករសិល្បករនីជាច្រើនចូលរួមនៅក្នុងនោះមានភិបជនល្បីៗចំនួន18រឿងត្រូវបានដាក់ឲ្យចូលរួមប្រកួតប្រជែងនៅក្នុងព្រឹត្តិការណ៍ប្រចាំឆ្នាំដ៏ធំមួយនេះដើម្បីឲ្យស្នាដៃភិបជនខ្មែរកាន់តែមានភាពល្បីល្បាញទាំងនៅលើឆាកជាតិនិងអន្តរជាតិអ្នកតំណាងកម្មវិធីបានថ្លែងប្រាប់ថានៅក្នុងមហោស្រពឆ្នាំនេះមានភាពយន្តខ្មែរដែលត្រូវបានជ្រើសរើសឲ្យចូលរួមប្រកួតប្រជែងចំនួន18រឿងដោយសុទ្ធតែជាភាពយន្តទទួលបានការគាំទ្រច្រើននាពេលកន្លងមកកម្មវិធីនេះក៏នឹងស្វែងរកភាពយន្តដែលល្អផ្ដាច់គេប្រចាំឆ្នាំទូសម្ដែងឆ្នាំនិងចំណាត់ថ្នាក់ជាច្រើនផ្សេងទៀតដើម្បីលើកកម្ពស់ភាពយន្តខ្មែរនិងតារាសម្ដែងខ្មែរការប្រកាសលទ្ធផលនឹងត្រូវធ្វើឡើងនៅថ្ងៃទី28វិច្ឆិកាខណៈដែលការវិដំឡៃក៏មានការចូលរួមផ្ដល់ពិន្ទុពីសំណាក់អ្នកជំនាញល្បីៗនៅក្នុងស្រុកផ្នែកផលិតភាពយន្តកម្មវិធីនេះដែរក៏មានតារាសិល្បៈយ៉ាងច្រើនកកត្រូវបានអញ្ជើញឲ្យចូលរួមដោយនៅក្នុងនោះផលិតករបរទេសក៏មានវត្តមានផងដែរសិល្បករគ្រួសារតារាកម្ពុជាមិនតិចជាង20នាក់នោះទេបានបង្ហាញខ្លួនចូលរួមជាមួយនឹងការរំលឹកក្រមាខ្មែរជាអត្តសញ្ញាណក្រុមសិល្បករម្នាក់ៗទទូចឲ្យមានការគាំទ្រភាពយន្តខ្មែរមិនថាដាក់បង្ហាញនៅក្នុងការប្រកួតមហោស្រពភាពយន្តនេះមិនថាដាក់បញ្ចាំងនៅតាមរោងកុនមន្ត្រីអ្នកជំនាញក៏បានអះអាងថាមហោស្រពភាពយន្តឆ្នាំនេះមានការផុសផុលជាងមុនបើទោះបីជារឿងថ្មីៗចូលរួមប្រកួតប្រជែងមិនសូវមានច្រើនយ៉ាងណាក្តី